Cua cọp bay, a nhà thơ, cua cọp bay, oi miên plat, a sock mang and lang wings, lap sock mai bicoy, no baka. Oi miên. A nung a ban, chmot ha, look, hoi tau, oi miên good hat. Mjam bay, you and em a strap and yay, burumu go, miên net bop hay, bicoy, or two over a chado, yak my oh mono, mumpy, net like the mơ tuk, no kmai, no cows up here, oi. A you and men up head up here, oi, jump by yay, you and ever a chai, no drunk. Tom no men, you and up here, oi, no men that bop hay, that I ate up with jum, no bottle, make a chest up bop hay. You and man, a you and jack my and bop hay, you and those up the chia, that carona. បងប្អូនមិនតាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណខ្ញុំកូណាធ្វើជាការចាប់អារម្មណ៍មួយយើងនិយាយម្យ៉ាងទៀតថារឿងនេះវាជាប្រវត្តិសាស្ត្ររបស់យើងយើងអំទុកង ទូទៅយើងគិតអំពីពេលវេលាតាពេលវេលានឹងដែលបង្កើតឲ្យទៅជាកីឡាប្រភេទនឹងឡើងកីឡាប៉ណ្ណឹងអំទូកនឹងថាដើម្បីថែរក្សាកីឡានឹងតើការរៀបចំនឹងរយៈពេលប្រមាណហើយយូរមកហើយអញ្ចឹងយើងត្រូវគិតអំពីកម្លាំងនៃការស្ថាបនាឲ្យកើតជាប្រភេទកីឡានឹងមួយឡើងអញ្ចឹងណាបាទ ບໍ່ນາຊີແມ່ນតែយើងទេធ្វើហើយខ្មែរហ្នឹងមានលក្ខណៈដាច់ដោយឡែកពិសេសជាកីឡាមួយដែលពេញនិយមជាទីបំផុតណាស់ពេញនិយមជាទីបំផុតរាប់ថាជាកីឡាមួយរបស់ខ្មែរហ្មងដែលធ្វើឡើងជារបៀបសង្គមជាតិហើយជួបរួមលេងទាំងអស់គ្នាក្នុងពេលតែមួយណាស់ជាកីឡាមួយដែលទទួលស្គាល់ថ្នាក់ជាតិណាស់ណាស់ថ្នាក់ជាតិហ្នឹងយើងចង់និយាយថាសប្តាហ៍ថ្ងៃនៅសេសសល់តែ កម្ពុជាក្រមហើយនឹងប្រជាណាចក្រកម្ពុជាទេខ្មែរយើងដែរនៅខាងដែនដីសុរិនសុរិនបុរីរាមអីផ្នែកខាងស្រុកថៃនោះគាត់អស់ហើយវាអត់មានការចាត់ចែងឡើងបានតើខ្មែរក្រមនឹងមានលក្ខណៈពិសេសអីបានខំប្រឹងថែមម្លេះពួកហ្នឹងវាអំទូកនេះវាចេញពីកម្ពុជាក្រមចឹងណាកំណើតបាទកំណើតរបស់កម្ពុជាក្រមពួកស្រុកស្រុកទឹកស្រុកហ្នឹងស្រុកទឹកស្រុកហ្នឹងដែលរឿងប្រើប្រាស់ទូកហ្នឹងមកអំពី ឥឡូវនៅកម្ពុជាក្រមនឹងពីដើមមិញផ្លូវគោកវាអត់មានតែផ្លូវទូកចឹងហើយនៅកន្លែងនោះទៅចាំបាច់ទៅថែរក្សានឹងបានអ្នកដែលតស៊ូបដូផ្ដាច់ថាទៅប្រកាសអានឹងដើម្បីទុកឥឡូវទោះបីតែយើងមានផ្លូវគោកផ្លូវអីហើយក៏ដោយប៉ុន្តែយើងត្រូវប្រកាសអានឹងទុកបានអ្នកក្រុមមេតបជើងទឹកទាំងអស់ហ្នឹងនាំគ្នាបង្កើតធ្វើទូកខ្លួនឯងបបួលគ្នាអ្នកចេះទាំងប្រមាណហ្នឹងអំទៅដល់អំទៅវាសបាយ ដូចខ្ញុំកណាធ្លាប់និយាយរឿងកីឡាទូកនឹងវាជាប្រវត្តិសាស្ត្ររបស់ខ្មែរក្រមអញ្ចឹងថែរក្សាឲ្យរមមតាមគាត់មុតពីដើមមិញរដ្ឋវៀតណាមអត់មានការចាប់អារម្មណ៍ទេណាតែហេតុអីបានឥឡូវរដ្ឋាភិបាលលោកដៃចូលមកធ្វើការងារហ្នឹងណាឡៅហ្នឹងយើងមើលឃើញយើងពិនិត្យទូទៅឲ្យហើយសិនហើយបានយើងធ្វើការវិភាគណាតែផលចំណេញដែលបានមកឲ្យប្រជាសាស្ត្រខ្មែរ វាចំណេញកន្លែងណាចំណេញតាំងពីដើមមកទល់ឥឡូវបានត្រឹមតែថែរក្សាប៉ុណ្ណឹងទេថែរក្សាកីឡានឹងឲ្យមានកន្លែងលេងច្បាស់លាស់ទោះបីគេរៀបចំទោះបីគេឲ្យក៏យើងលេងគេមិនឲ្យក៏យើងលេងដែរពីដើមយើងអត់មានខ្លាចទៅណាទាំងអស់រដ្ឋាភិបាលមុនហ្នឹងតាំងពីប្រាំងមកហ្នឹងយើងចង់អុំចង់អីហ្នឹងស្រែងយើង ឆ្នាំណាយើងអុំក៏អុំតោះយើងមិនអុំក៏ស្រែងយើងក៏មានពេលខ្លះយើងអត់អុំអត់អីចឹងដែរពីដើមមកមានតែអុំគ្រប់តែពេលទេព្រោះពេលស្រុកទូរភពយើងមានអុំឯណាណាសង្គ្រាមជប៉ុនសង្គ្រាមលោកលើកទី2យើងអត់អុំទេនឹងគូឡូវីតអីចឹងណាពេលស្រុកស្រួលបានយើងអុំអញ្ចឹងណាប៉ុន្តែវាមិនមែនរដ្ឋាភិបាលចេញមុខរៀបចំតែអីបានឥឡូវរដ្ឋវៀតណាមចេញមុខរៀបចំណាមកពីវាមានចំនួនណា ហើយចំនួនក្នុងការមកពីណាមកើតមកពីសហព័ន្ធកើតមកពីបងប្អូនយើងដែលភាពខ្លួនចេញមកក្រៅនេះឡូវបាយទៅជារឿងហ្នឹងដល់បានផលប្រយោជន៍ទេយើងចាប់ដើមគិតមើលតើផលប្រយោជន៍ហ្នឹងទៅណាណាវាបានមកយើងឬមួយបានទៅគេឬមួយបានមកយើងបន្តិចបានទៅគេច្រើនហើយចំណេញនៅលើផ្នែកកັບផ្សព្វផ្សាយផ្នែកខាងថែរក្សាហ្នឹងបានអីខ្លះ
វិភាគឲ្យដិតដល់ឲ្យល្អដល់អស់ទៅតែខ្ញុំមិនណាចង់និយាយពីប្រវត្តិនឹងត្រួសត្រាសជំនាបជូនសិនថារឿងយើងពីមុនមកក៏ដោយមកដល់ឥឡូវក៏ដោយអត់មានខុសគ្នាទេរបៀបថែរក្សារបៀបរបបនៅដូចគ្នាប៉ុន្តែពីដើមយើងមានការលំបាកជាងដោយការរៀបចំមិនមានសម្ដាប់ធ្នាប់ដូចចឹងទេពីដើមព្រះអង្គទូកណែរោស៊ីទូកយួនអីវាចៅពេញតែប្រេកហ្នឹងព្រោះមិនលឺសូរទេដល់ពេលចិត្តមកដល់ខាងមុខហ្នឹងលឺសូរតែបាឡាអែបយោបាឡាអែបយោហ្នឹងស្រ័យតែចឹងរហូតឲ្យឲ្យឡើងទូកបាឡាទូកអីវារោស៊ីវានៅតែលហេតរហូតទៅមានស្ដាប់ណាមកពីអាជ្ញាធរមានហាមណាមួយបានអត់ទេហើយយើងអំស្រ័យចិត្តអាជ្ញាធរវាមិនខ្វល់ខ្វាយទេហើយអំកើតក៏កើតមិនកើតក៏ហីទៅប៉ុន្តែចាត់ចែងដោយគណៈកម្មការយើងទាំងអស់និយាយខ្មែរទាំងអស់យើងចង់និយាយអូមិនដែលមាននិយាយយួនដោយឥឡូវទេនិយាយឃើញប៉ុន្តែតើយើងបានចំណេញទេពីមុនថាបានចំណេញត្រង់ឲ្យយើងស្ដាប់ក៏បានពេញចិត្តវាភាសាយើងសុទ្ធសាធដាក់ពងដាក់មីក្រូអីនិយាយ37មិនមានអាណាមហាមខាត់យើងថាមិននិយាយពងឯកដាល់សាឃ្លាំងអត់ទេមានអាណាហ៊ាននិយាយទៀតមកអំពីយួនពីមុនមកនោះមិនដែលហ៊ាននិយាយអីមួយខ្មែរវាដឹងថាដីនឹងដីរបស់ខ្មែរប្រកាសឧទាហរណ៍អញ្ចឹងណាអញ្ចឹងដែលផលចំណេញពីដើមមកដល់ឥឡូវនឹងវាដូចតែគ្នាអញ្ចឹងបើពីដើមគ្មានអ្នកឲ្យរង្វាន់យើងទេវាគ្មានរង្វាន់អីដូចថាថ្ងៃទេហើយរង្វាន់សប្ថ្ងៃនឹងក៏មិនមែនមកពីរដ្ឋាភិបាលនឹងដែររង្វាន់មកពីអ្នករស់ស៊ីខ្លះវាមកពីជំនួយបរទេសខ្លះអញ្ចឹងគុនជំនួយបរទេសដែលគេហៅថាជំនួយកិច្ចការសង្គ្រោះបរទេសរបស់ប្រទេសអ្នកដែលមានទ្រព្យសម្បត្តិគេជួយសហរដ្ឋអាមេរិកអូស្ត្រាលីកាណាដាNorthwest ឯហ្នឹងឃើញចឹងជួយយើងច្រើនណាស់ប៉ុន្តែយើងអត់ដឹងហូឡង់ឯនេះប្រទេសនីដឺឡែនណាណាគេជួយយើងច្រើនណាញូហ្សេឡង់ហ្នឹងជួយច្រើនដែរប៉ុន្តែអ្នកដែលជួយផ្នែកខាងវប្បធម៌ culture ហ្នឹងគឺ Northwest ហ្នឹងជួយខ្លាំងជាងគេហើយកាណាដាគេជួយច្រើនជាងគេគេឧបត្ថម្ភដល់រឿងហ្នឹងប៉ុន្តែគេជួយគេឆ្លាតណាស់ប្រទេសជាទូទៅជាប្រទេសគេអត់មានរបៀបអីទេគេជួយមកផ្នែកក្រមប៉ុន្តែគេជួយទៅតាមរយៈ UNESCO ដើម្បីឲ្យ UNESCO ហ្នឹងទៅតាមដានផ្ទាល់ UNESCO គឺជាស្ថាប័នរបស់អង្គការសហជីវជាតិដល់ទៅជិញយកអញ្ចឹងទៅរដ្ឋាភិបាលវៀតណាមញើតហើយមួយទៀតស្ថាប័នជំនាញរបស់ UNESCO គាត់ទៅគ្រប់គ្រងមើលតាំងពីអាកន្លែងវិទ្យាសាងសង់នោះឡើងគ្រូជាជំនួយបរទេសទាំងអស់តារដ្ឋាភិបាលយួនមានតែសង់អាហ្នឹងឲ្យយើងណាអញ្ចឹងណាហើយយើងនិយាយហោហែមកប្រជាពលរដ្ឋណាក៏ដឹងដែរវេទិកានឹងជាអំណោយរបស់បរទេសសង់ឲ្យហើយអាកន្លែងនោះវាត្រូវតែសំតែមិនអាចលក់សបត់លក់អីទេវាមិនត្រូវការលក់សបត់ទេប៉ុន្តែថាឥឡូវលឺសូថាលក់សបត់ចូលខ្លះហើយគេអញ្ជើញភ្ញៀវដើម្បីគង់នៅវេទិកាកិត្តិយសនឹងខ្លះទៅសបត់ចូលដូចជា50,000ម្នាក់50,000ដុងណា50,000ដុងនឹងយើងគិតមើលទៅប្រហែលជា4-5ដុល្លារអីហ្នឹងឯងណាតុងហ្នឹងឯង1ដុល្លារបានប៉ុន្មានខ្ញុំតាំង15,000ដុងអឺហ្នឹងដុល្លារអូស្ត្រាលី15,000ដុងលុយអូស្ត្រាលី1ដុល្លារហ្នឹងឯង15,000ដុងបើគិតជាលុយអាមេរិកយើងថា20,000ចាអញ្ចឹង50,000ហ្នឹងវា2ដុល្លារ5កាក់អាមេរិកណាហ្នឹងបើគិតអូស្ត្រាលីប្រហែលជា3ដុល្លារកន្លះឯហ្នឹងឯងអញ្ចឹងដូចអញ្ចឹងបណ្ដាហ្នឹងគេលើសូគេនិយាយថាសម្រាប់ការថែទាំសម្រាប់តម្លៃបោះសម្អាតអីអីចឹងគេជួលតែហ្នឹងគេអាចជួលបុគ្គលិកមន្ត្រីរាជការអីសម្រាប់ការងារខាងបរិស្ថានបោះសម្អាតអីបានតាណាអញ្ចឹងបណ្ដាគេចង់ធ្វើអីធ្វើទៅអាហ្នឹងវាជឿងទិញទួចទេថ្លៃផ្ញើកង់ផ្ញើអីប៉ុណ្ណឹងអ្នករស់ស៊ីឯកជនអីកង់អើផ្ញើម៉ូតូផ្ញើឡានអីអ្នករស់ស៊ីឯកជនបានផលចំណេញប៉ុន្តែយើងនិយាយអំពីផលប្រយោជន៍ដែលប្រជាពលរដ្ឋយើងសមនឹងទទួលបានគឺប្រាក់ឧបត្ថម្ភរបស់ជំនួយបរទេសនៅខាងក្រៅច្រើនជាងនេះឆ្ងាយណាស់យើងពិនិត្យមើលតាំងពីច្បាប់ជនជាតិដើមកើតឡើងដែលរដ្ឋវៀតណាមចុះហត្ថលេខាទទួលស្គាល់មកទល់ឆ្នាំនេះវាចូលឆ្នាំ5ដល់10ឆ្នាំអញ្ចឹងណា2007មកឡូវនេះឆ្នាំទី15រដ្ឋវៀតណាមសំតែទៅលើកតម្កើងពិធីបន់អំទូកនឹងហើយឧបត្ថម្ភទៅដល់កីឡានឹងឲ្យសំជាមួយនឹងក
ការបដិញ្ញាចិត្តរបស់ខ្លួនជាមួយអង្គការសហប្រជាជាតិជួយកម្រិតនឹងយើងធ្វើការប្រៀបធៀបជាមួយនឹងសេដ្ឋកិច្ចរីកចម្រើនបច្ចុប្បន្នដែលរដ្ឋវៀតណាមទទួលបានពីទឹកដីនៃជនជាតិដើមខ្មែរក្រោមគឺមិនសមឡើយការថែទាំហ្នឹងអត់សមទេយើងវិភាគឲ្យត្រឹមត្រូវកាលមិនទាន់មានច្បាប់ស្ដីពីសេចក្ដីមិនទាន់មានសេចក្ដីប្រកាសស្ដីពីសិទ្ធិជនជាតិដើមយើងមិនទាន់និយាយយើងមិនទាន់និយាយទេយើងនិយាយតែក្នុងរយៈពេល15ឆ្នាំហ្នឹងរដ្ឋវៀតណាមមានការធ្វើប្រហែសចំពោះការថែរក្សាប្រពៃណីរបស់ខ្មែរក្រោមនឹងនិយាយឲ្យយុត្តិធម៌យើងកុំចេះតែនិយាយបាតណាបាតណីដោយមិនមានគោលដៅអាងពីព្រោះកាលរដ្ឋវៀតណាមសេរីក៏អញ្ចឹងដែរអត់មានយកចិត្តទុកដាក់មួយយើងទេហើយយើងមិនដែលបានរង្វាន់អីផងរង្វាន់លើកទឹកចិត្តដោយសារគណៈកម្មការគ្នាយើងអង្គាសលុយតាមវត្តហើយដើរសុំទៅតាមឈ្មោះនៅក្នុងផ្សារប៉ុណ្្នឹងទេជួយលើកទឹកចិត្តគ្នាឥឡូវគេឲ្យលើកទឹកចិត្តចឹងដែររង្វាន់ជាប់ដូច200លានចឹងឯងខ្ញុំថាបើជាប់លេខ1សម្រាប់បរោះឲ្យខាងនារី150លានអីចឹងទៅយើងគិតមើលប្រហែលជាខ្ទង់10000ដុល្លារចឹងឯងបងកណាបើថាបរោះប្រហែលជា12000ដុល្លារអូស្ត្រាលីបើស្ត្រីប្រហែលជា8000ដុល្លារអូស្ត្រាលីតើយើងតបោកប៉ាន់នឹងការវឹកហាត់ហើយនឹងការចំណាយទូកអីមកកម្លាំងអ្នកអំនឹងតើវាសមទេថាមិនសមទេនេះហើយយើងគិតតែក្នុងរយៈពេល15ឆ្នាំពេលដែលសេចក្តីប្រកាសស្តីពីសិទ្ធិជនជាតិដើមនឹងកើតឡើងរដ្ឋវៀតណាមមានការធ្វើប្រហែសត្រង់ចំណុចហ្នឹងមិនលើកតម្កើងមិនសមនេះជាចំណុចដែលយើងត្រូវតវ៉ាតែរយៈពេល15ឆ្នាំកន្លងមកហ្នឹងទេពីមុនមកយើងអត់តវ៉ាទេអញ្ចឹងយើងអត់និយាយតោះអញ្ចឹងគុនព្រោះយើងថែទាំបានគាត់មកហើយមកទល់ពេលនេះឥឡូវរដ្ឋវៀតណាមចង់ធ្វើជាការកេងចំណេញខ្ញុំកណ្ដាលឮសូររហូតដល់ភ្នាល់គ្នាជួយជាកាសទៀតមានការលក់ដូរទិញទូកនេះថ្លៃប្រហែលទិញទូកក៏ថ្លៃប្រហែលទៀតលក់ទៅតែបកកើតទៅជាល្បែងអានឹងរឿងរបស់គេធ្វើទេអ្នកណាធ្វើចង់យកអានឹងធ្វើជាល្បែងធ្វើទៅប៉ុន្តែទៅតាមច្បាប់របស់អន្តរជាតិដែលកេងចំណេញពីលក់ដូរលេងល្បែងយើងធ្វើជាផលចំណេញអញ្ចឹងលក់ដូរពីញើសឈាមនេះគេហៅញើសឈាមប្រឹងប្រែងខិតខំរបស់ខ្មែរក្រមជាឈ្មោះកីឡាមួយឡើងការធ្វើទូកការចំណាយការសំអ្នកអំធ្វើម៉េចរៀបចំស្លៀកពាក់ទៅសំជំនួយឧបត្ថម្ភពីអ្នកបរទេសមករៀបចំខ្លួនឲ្យអំឲ្យបានសំឲ្យខ្លាយទៅញាតិឯងបង្កើតជាមុខរបររស់ស៊ីពីកីឡាទូកនឹងបានសំតចែកមកឲ្យអ្នកកីឡាទូកហ្នឹងទើបបានយុត្តិធម៌ត្រឹមត្រូវទៅតាមលក្ខណៈល្បែងប្រជាប្រិយនៅលើពិភពលោកគេលេងដូចជាកីឡាតតបាល់ជាដើមគេបានផលចំណេញគេចែកជូនផលប្រយោជន៍ទាំងទៅឲ្យកីឡាករនោះបានការរកស៊ីអីក៏ដោយវាមិនដូចថាមិនមានឈ្មោះម្យ៉ាងទៀតគេហៅថាភួរស្រែឬខ្នងរបស់អ្នកទុនខ្សោយនោះអញ្ចឹងណាវាអត់អយុត្តិធម៌យើងអត់មានការឈឺចាប់ទោះបីវាគ្មានផលប្រយោជន៍ឲ្យយើងមែនប៉ុន្តែយើងមានអារម្មណ៍មួយថាមិនសមណាมันពេញចិត្តมันស្មារតីគេហាក់ដូចជានៅតែរំលោភបំពានទៅលើការប្រងើយកន្តើយរបស់យើងអញ្ចឹងណាបងប្អូនយើងក៏មិនខ្វល់ខ្វាយរឿងហ្នឹងទេគុនអត់ដឹងរឿងហ្នឹងផងប៉ុន្តែយើងតែជាអ្នកដឹងនោះតែជាអ្នកលំបាកតែជាអ្នកខ្វល់ខ្វាយកន្ទក់កន្ទិញនៅក្នុងអារម្មណ៍របស់យើងអញ្ចឹងណាហើយយើងមើលឃើញថាมันគួរទុកឲ្យបងប្អូនយើងត្រូវគេបំពេញនូវសិទ្ធិសេរីភាពចឹងឯងណាណានឹងនឹងនិយាយយុត្តិធម៌ម្យ៉ាងទៅគាត់សំនឹងទទួលនៅអ្វីដែលគាត់បានចុះកតិកាសញ្ញាចឹងណាហើយវាខុសពីពាក្យដែលគាត់មកអួតសំញែងជាមួយនឹងបរទេសបើគាត់មិនធ្វើហើយគាត់មិនមកអួតប្រាប់គេគាត់មិនមកអះអាងប្រាប់គេថាគាត់បានធ្វើល្អហើយយើងក៏មិនថាទៀតប៉ុន្តែมันបានធ្វើហើយមកប្រាប់គេថាបានធ្វើនេះបានធ្វើត្រឹមត្រូវហើយបានចែកជូនត្រឹមត្រូវហើយលើកកម្ពស់អញ្ចឹងហើយប្រកាសអញ្ចឹងហើយហើយថាជួយទំនុកបម្រុងប៉ុន្តែទៅបំផិតបំភ័យគ្នាយើងនឹងកុំឲ្យគ្នាយើងធ្វើអីបានតបសិទ្ធិសេរីភាពតាមពិតកីឡាករពីឆ្នាំហើយខ្ញុំគណណាធ្វើការអបអរសាទរមានផ្លាកនៅខាងក្រោយជាភាសាខ្មែរប៉ុន្តែឆ្នាំនេះលុបចោលអស់អត់មានផ្លាកភាសាខ្មែរអក្សរសាស្ត្រខ្មែរត្រូវតែយ៉ាងហោចបំផុតទៅឲ្យលើកឲ្យមានភាសាខ្មែរមួយជំហៀបអញ្ចឹងចង់ដាក់ភាសាវៀតណាមក៏យើងអត់ថាដែរប៉ុន្តែដាក់ទៅម្ខាង
ឲ្យដាក់ភាសាខ្មែរនឹងឲ្យចាំពីពោះប៉ុននេះជាប៉ុនខ្មែរហើយមិនមែនធ្វើរាល់ដងទេធ្វើតែម្ដងទៀតដែលមកអាចធ្វើនៅកណ្ដាលទីប្រជុំជនរបៀបនឹងបានឲ្យសារយើងអត់មានកន្លែងអំសម្រាប់ខ្មែរបើយើងមានកន្លែងអំសម្រាប់ខ្មែរក៏ខ្មែរតែអំនឹងនៅខ្មែរអត់មានមកចង់ញីញ៉ៃនេះទេបន្តថាទឹកដីនឹងជាទឹកដីរបស់យើងវាកន្លែងនឹងមកទីប្រជុំជនយើងមានកន្លែងហៅថាបន្ទប់ទឹកសាធារណៈมันពិបាកអីអញ្ចឹងទៅគាត់ណាដើម្បីដោះស្រាយមនុស្សស្រីក៏មានកន្លែងមនុស្សប្រុសក៏មានកន្លែងសំរុំអញ្ចឹងយើងពីដើមសិននៅតាមទូកទៅគ្រូទៅសុំគ្នាតាមទូកដើម្បីបាត់ជើងបាត់ដៃទៅពិបាកណាទៅអញ្ចឹងមកយប់ទៅគ្រូគិតមើលអ្នកខ្លះអត់ហ៊ានញ៉ាំទឹកទេមនុស្សស្រីខ្ញុំកណាឃើញហើយការខ្ញុំកណានៅក្មេងក្មេងគាត់ពិបាករកកន្លែងបាត់ជើងបាត់ដៃទៅចុះទៅតាមទូកទូកយើងតាមវត្តមកហ្នឹងមានបន្ទប់ទឹកខ្លួនអីតាមទូកហ្នឹងសុំគេចុះបាត់ជើងតាមទូកទៅតែនេះអស់ហ្នឹងយើងអត់មានកន្លែងណាហើយទីលានសាធារណៈពីដើមអត់មានទេបន្ទប់ទឹកវាពិបាកអញ្ចឹងយើងឃើញថាបាទណាភាពលំបាកផ្ទាល់របស់ប្រជាពលរដ្ឋខ្មែរក៏អត់មានអ្នកណាល្អល្អតាមទៀតចិត្តតស៊ូដើម្បីថែរក្សាប្រទេសនេះទៅមកដល់ថ្ងៃនេះគេកេងចំណេញពីផលប្រយោជន៍ហ្នឹងគេថាគេបានលើកកម្ពស់ច្រើនណាទទួលស្គាល់ការរៀបចំឲ្យមានរបៀបរៀបរយការអំទូកពេលខ្លះបុកជន់ពីលើទូក3សន្លឹករបស់ប្រជាពលរដ្ឋវៀតណាមដែលមិនស្ដាប់ប្រកបហ្នឹងលិចក៏មានដែរចុះទូកមកលឿនចាប់ហ្វ្រាំងមិនទាន់កិនពីលើអញ្ចឹងទៅលិចទៅណាហើយគ្មានអ្នកណាសល់អ្នកណាទេនិយាយឃើញនៅសម័យដើមខ្ញុំកណាធ្លាប់ឃើញរឿងហ្នឹងកើតឡើងតែឥឡូវគេរៀបចំបានរៀបរយហើយយើងតិចមានគ្រោះថ្នាក់ណាពីដើមទូកយើងរវល់តែកិច្ចពីទូកនេះទូកនោះជួនអំលិចក្រាលពេកហ្នឹងក៏មានដែរលិចចាលិចឆែលពងប៉ានហ្នឹងមកអំពីវាខ្វះការរៀបចំអីគេហៅផ្លូវអំហ្នឹងរចនាសម្ព័ន្ធផ្លូវទឹកហ្នឹងឲ្យវារៀបរយឥឡូវអំមកគឺថាដឹងរៀបរយហ្មងទៅរលូនអត់មានចាំបាច់គិចលេចគិចកើតទេពីដើមគិចអាទូកដែលវាអត់មានសណ្ដាប់ធ្នាប់ទៅមកអំពីអញ្ញាធម៌វាអត់រៀបឲ្យអញ្ចឹងឯងគុនប៉ុន្តែអត់មានច្បាប់មានអត់មានសេចក្តីប្រកាសពីអង្គការសហជីវជាតិយើងចោតគេមិនបានអត់បានទៀតទៅតែ5ដល់10ឆ្នាំហ្នឹងគេរៀបចំមកដល់ឥឡូវឃើញតែសំរុំអញ្ចឹងឯងយើងនៅឃើញខ្វះខាតតែប៉ុណ្ណឹងឯងខ្វះខាតផ្ដល់ផលប្រយោជន៍ទៅឲ្យកីឡាករមិនត្រឹមត្រូវផ្ដល់ផលប្រយោជន៍ទៅឲ្យគណៈកម្មការរៀបចំពីព្រោះការវឹកពើនមក10000យកទៅចាយអីគ្រាន់គូបន្ទប់តល់អីគ្រាន់នេះគ្រាន់តែលើកទឹកចិត្តទៅសូមអីចាយគ្នាក៏មិនគ្រាន់ផងកីឡាករវត្តខ្លះដល់ទៅ100អ្នកជាង100អ្នកណោះកីឡាករម្រងទៀតណោះទូកណាច្រើនចំណោះច្រើនដល់70ជាងអ្នក64 56អីអញ្ចឹងឧទាហរណ៍ណាហើយមានច្រើនផុត74នៅចំណោះទូករបស់យើងអញ្ចឹងចៃគ្នាអត់ក្រាន់ទេហើយចុះចំណំចំណាយពេលក្រុមទៅអំវឹកហាត់នោះវឹកហាត់តែមួយខែបានគាត់មកធ្វើឲ្យល្អមើលទេវឹកហាត់ចង់ឲ្យឈ្នះតោះដល់ពី2ខែឡើងទៅណា2ខែឡើងទៅនោះអំអត់សម្រាកឯគាត់ណាហើយវឹកហាត់ក៏ដោយអំមែនតែនក៏ដោយចំណាយកម្លាំងដូចគ្នាចំណាយកម្លាំងហត់ណាណាអំយ៉ាងតិចក្នុងមួយថ្ងៃនឹង6ម៉ោងបានគ្រប់កម្លាំងសមដើម្បីមកអំផ្ដាច់ប្រត់ព្រោះអំថ្ងៃនោះដូចជា8ជុំណា8ជុំມັນផ្ដាច់ប្រត់យក8ជុំគុនមើលរយៈចម្ងាយ1200ម៉ែត្រជាង1គីឡូអំរយៈពេល3នាទីចុងក្រោយក្រោម3នាទីទេអឺហ្នឹងឯងក្រោម3នាទីតិចទួតបានក្រោម3នាទីដែរខ្លាយទៅជាទូកជម្រើសលេខ1អញ្ចឹងណាដូច្នេះសុំទឹកមកពិនិត្យជាទូទៅគឺថាទទួលស្គាល់ផលប្រយោជន៍ដែលយើងនៅបានមានគឺយើងនៅតែថែរក្សាប្រពៃណីនឹងបាននឹងទី1អត់មានចំណេញអត់មានខាតទេពីដើមមកដល់ឥឡូវថែរក្សារបៀបបបអំនឹងនៅបានដដែលបានផលប្រយោជន៍ល្អមួយគឺថារៀបចំប្រព័ន្ធអំនឹងมันមានឧបសគ្គมันមានគ្រោះថ្នាក់ដូចពីដើមมันលិចទុកនេះអីណាមានការរៀបចំនឹងទទួលស្គាល់សំសសើរកន្លែងហ្នឹងតែបាត់បង់នៅផលប្រយោជន៍មួយដោយមានការនិយាយភាសាយួននឹងចង់ចានជាខ្មែរនៅកន្លែងនោះណានិយាយខ្មែរនឹងបានតែទួចពីដើមនឹងជំនាញយើងនិយាយខ្មែរនឹង2-3អ្នកនិយាយតគ្នាប្រដាក់គ្នាអញ្ចឹងលោកអាចារ្យខៃយើងដែលលោកពោះឲ្យនៅអាមេរិកអញ្ចឹងនឹងគឺថាអ្នកទទួលបន្ទុកប្រកាសរឿងអំទូកហ្នឹងហ៎ព្រោះថាត្រូវតែមានអាចារ្យខៃហ្នឹងហ្មងមកទល់ឥឡូវប្រជញ្ញ80ជាងហើយនិយាយមិនបាច់មីក្រូឯណោះណានិយាយមិនបាច់ក្បាលមីក្រូទេបងយ៉ាងណាគូណាអចារ្យអញ្ចឹងថ្ងៃបោះឆ្នោតសហព័ន្ធហ្នឹងគឺឡើងប្រកែកឡើងប្រកាសធ្វើគណៈកម្មការហ្នឹងសម្លេងនៅតដែលជាង80ហើយគឺថា
ណយទៀនកើតមកគឺមានសម្លេងចឹងដល់បងហ្នឹងកោសកទេបុតចឹងហ្នឹងដូចរបៀបចឹងរបៀបបានធ្វើប៉ុនរឿងសម្លេងហ្នឹងច្រើនពាក់ព័ន្ធជាមួយការដែលប្រកបប្រកាសអីចឹងណាណានឹងចឹងរឿងមួយទៅហើយមួយទៀតបាត់នៅកន្លែងផ្លាក់អក្សរខ្មែរណាគួរកប់អីអាជ្ញាធរគួរកប់អីឲ្យមានផ្លាក់អក្សរខ្មែរនឹងឡើងវិញស្លាកអក្សរខ្មែរពីក្រោយនឹងប្រកាសឲ្យវាមានអានោះបានឈ្មោះថាលើកតម្លៃហើយត្រូវឲ្យមានគឺថាមិនចាំបាច់យួនអីមកស្ដាប់អញ្ញាញ៉ៃទេបើរឺមួយក៏មានអ្នកបកប្រែអីពីក្រោយទៅធ្វើឲ្យវាអស្ចារ្យទៅនិយាយខ្មែរទាំងអស់ហ្មងទៅមកអំពីអ្នកដែលទៅមើលទូកនោះមកខ្មែរនោះវា 90% ហើយយួនមានអប10%ចាំបាច់និយាយយួនអីវាអស្ចារ្យអីនៅត្រង់អញ្ចឹងហ្នឹងកូនមិនចាំបាច់ទេប៉ុននឹងប៉ុនខ្មែរសុទ្ធហើយនោះតែខាងវេទិកាសន្និធមគេអ្នកធំនោះមានយួនតែ 10% នោះមានអ្នកបកប្រែទៅថាអីទៅប្រជុំនៅបរទេសមិនក៏ចេះស្ដាប់បកប្រែយួនបានហើយយួនចេះខ្មែរនឹងបកប្រែយួនទៅស្ដាប់ត្រជាទៅតែកាសទៅណាព្រោះកម្មវិធីនឹងកម្មវិធីរបស់ខ្មែរណាដែលថាអេកណាចង់និយាយថារដ្ឋាភិបាលមកប្រកាសជាមួយជំនាបអង្គការសហប្រជាជាតិថាលើកតម្កើងណាស់ហ្នឹងធ្វើអញ្ចឹងទៅធ្វើរបៀបដូចខ្លួនឯងទៅប្រជុំអង្គការសហប្រជាជាតិអញ្ចឹងមួយណាមិនស្ដាប់ត្រជាអស់មានអាចចេះស្ដាប់អង់គ្លេសច្បាស់លាស់វាអត់ប៉ិនមិនក៏មិនថាគេផងអញ្ចឹងឥឡូវអង្គការសហប្រជាជាតិគេប្រជុំអង់គ្លេសមានណាមួយតតវ៉ាអត់ផងមកអំពីអានឹងនៅប្រទេសគេណាគេប្រកាសថាឥឡូវភាសានឹងភាសាយានណាហើយបើសិនណាគេប្រជុំរឿងខ្មែរក៏ខ្មែរក៏គេមានតែបកប្រែខ្មែរនឹងបកប្រែណាចង់ស្ដាប់ខ្មែរស្ដាប់ណាចង់ស្ដាប់យួនស្ដាប់ទៅណាមិនក៏មានអ្នកបកប្រែបានអោះមកប្រជុំអីធ្វើទស្សនកិច្ចនៅខ្មែរមិនក៏បកប្រែខ្មែរបានបកប្រែខ្មែរបានហើយដល់ឱកាសនឹងមិនក៏អ្នកបកប្រែបានណាមកពីគាត់មិនចង់ធ្វើណាអញ្ចឹងណាហើយវាអាចម្យ៉ាងដែរអាជ្ញាធរយើងអត់តបណាមន្ត្រីសង្ឃដៃគុណចាស់ចាស់ដូចដៃគុណតាំងណោកណាឃើញលោកពងនៅក្នុងតាមិនក៏លោកមិនបាល់អោយយបាល់ហើយលោកលឹមយ៉ាងម៉ាំងនឹងខ្មែរតាខ្មែរទាំងអស់ទៅគណៈកម្មការខ្មែរមកកភ្លោកនៅក្នុងយើងទោះអំប្រជុំរៀបចំបនអំទូកនឹងគេមានរៀបចំធ្វើភ្លាមណាគុណគឺប្រជុំចុះឡើងចុះឡើងត្រូវធ្វើអីខ្លះរៀបចំអីខ្លះប៉ិនដៃគុណលោកតាលតាអស់នឹងជួនអត់មានអោយយបាល់គេតែយើងអោយយបាល់ទៅបានហើយព្រោះដូចប្រឆ្នាំទៅហេតុអីបានប្រឆ្នាំទៅលើផ្លាក់ខ្មែរហើយឆ្នាំនេះហេតុអីបានអត់លើយើងចង់សួរឲ្យឆ្លើយណាហេតុអីកាកំពុងបំបាក់ចោលយ៉ាងម៉េចហ្នឹងហើយប៉ុនខ្មែរវាសំតឲ្យមានខ្មែរអញ្ចឹងវាត្រូវតាអូវសំជាមួយការបដិញ្ញាថាខ្លួនឯងលើកតម្កើងហ៎ប្រាចង់និយាយអញ្ចឹងទេបើមិនមកអួតប្រាប់គេថាលើកតម្កើងខ្មែរអាហ្នឹងយើងក៏អត់ថាទៀតប៉ុន្តែធ្វើមិនគ្រប់គ្រាន់ហើយមកអួតប្រាប់គេថាធ្វើបរិបូរណ៍ហើយថានឹងខ្មែរពេញចិត្តហើយឥឡូវយើងមានអ្នកមិនពេញចិត្តមិននិយាយជាមួយយើងច្រើនណាស់ប៉ុន្តែគាត់អត់មានឱកាសទៅប្រជុំនៅក្នុងគណៈកម្មការរៀបចំអញ្ចឹងចង់និយាយប្រាប់គណៈកម្មការរៀបចំហ្នឹងទាំងប្រសង់ដៃគុណតាំងណោដៃគុណស្អីនៅឯវត្តស្មោកដៃជាសមាជិករដ្ឋាភិបាលហ្នឹងលោកតាណាងរះលោកក្លឹមយ៉ាងម៉ាំងឲ្យដឹងអញ្ចឹងថាប្រជាពលរដ្ឋគេអត់ពេញចិត្តច្រើនប៉ុន្តែគេអត់មានកន្លែងនិយាយប្រាប់គេនិយាយប្រាប់យើងឥឡូវយើងជួយផ្ដល់ដំណឹងនោះឲ្យដឹងថាគួរតែគិតគូររៀបចំរឿងហ្នឹងឲ្យត្រឡប់មកវិញឲ្យត្រឹមត្រូវឲ្យវាពេញចិត្តប្រជាពលរដ្ឋខ្មែរណាកុំចេះតែមកនិយាយជំនួសគេក្នុងពេលដែលគេមិនពេញចិត្តផងណាកុំនិយាយជំនួសនិយាយពាក់ខ្លួនឯងប៉ុន្តែខាខ្លួនឯងនិយាយជំនួសខ្មែរមិនទេគ្មានខ្មែរណាគេពេញចិត្តទាំងអស់ហ្នឹងគេអត់ទេណាខ្មែរដូចស្ដាប់យួនមិនទាំងអស់ផងហ្នឹងណាហើយអំបនអំខ្មែរទៅឆ្លៀតពេលអីយួននៅក្នុងខ្មែរហ្នឹងទៀតខ្លួនឯងនិយាយយួន24ម៉ោងហើយនៅតែមិនឆ្អែត24ម៉ោង7ថ្ងៃ2ដណ្ដប់ខែហើយនៅមិនឆ្អែតមកឆ្លៀតមកញ៉ៃមួយថ្ងៃ2 3ថ្ងៃរបស់ខ្មែរនឹងទៀតអើក៏វាចង្រៃអីនៅក្នុងខ្លួនម្លេះកណាចង់និយាយអញ្ចឹងថាវាចង្រៃអីម្លេះបានវាមិនអនុញ្ញាតបើកឲ្យខ្មែរដាច់ដឡៃទេក្នុងពេលដែលបានប្រយោជន៍ពីខ្មែរទាំងអស់នេះលក់អវ៉ាន់ក៏បានពីខ្មែរទូកក៏ខ្មែរធ្វើរៀបចំបានមិនគ្រប់គ្រាន់ទៀតយកលុយពីបរទេសទៅទៀតថាអើវេទិកាគេចង់ឲ្យទៀតហើយអានឹងបើគ្មានខ្មែរក្រមគេធ្វើអានឹងឲ្យវាអត់ចង់ធ្វើទេវាមិនចង់ធ្វើទេប៉ុន្តែវាគេអត់រួចបានមួយបខំចាប់ធ្វើទៅអញ្ចឹងណាវាមានវេទិកាយួនអីនៅត្រង់វាអត់ទេអញ្ចឹងលុយគេឲ្យទាំងអស់ហ្នឹងណាបរទេសទាំងអស់និយាយទៅយួនចាំតែចំណេញហ្នឹងធ្វើអីក៏យួនចំណេញទាំងអស់ណាបើរឿងអីបានមិនព្រមឲ្យខ្មែរដាច់ពីថ្ងៃហ្នឹងរឿងអំទូកហ្នឹងយើងមិនចេះឆ្ងល់ណា
បានន័យថាវានៅចង្រៃហ្នឹងឯងមាននៅមានចិត្តមិនចង់ឲ្យយើងរីកចម្រើនពិតប្រាកដណាអញ្ចឹងណាតែយើងចង់ចូលរួមហ្នឹងអញ្ចឹងហើយក៏មកចោទថាខ្ញុំកណាអាត្មាហ្នឹងអត់ចេះតែនិយាយឡងឡងខ្លួនជាលោកសង្ឃអីក៏ដោយអានឹងតួនាទីលោកសង្ឃតើតែថែទាំបើលោកសង្ឃខ្មែរក៏មិនថែទាំអានឹងវាអត់មានសល់ទេណាឥឡូវមើលទូកហ្នឹងទូកបវត្តិទូកងហ្នឹងទូកណាមួយដែលទូកចេញពីវត្តទៅកម្ពុជាក៏មានដូចកម្ពុជាណាគុនក្រមភូមិនេះក្រមនោះធ្វើក៏នៅតាមវត្តហ្នឹងដែរណាទូកងហ្នឹងអត់មានដាក់នៅផ្ទះអ្នកណាទេដាក់ក្នុងវត្តហ្នឹងហ្មងហើយវត្តហ្នឹងហេតុអីបាននៅកម្ពុជាត្រូវធ្វើក្នុងវត្តដែរថាប្របីនេះធ្វើពីកម្ពុជាក្រោមកមកក្នុងវត្តនោះមានដីធំដីទលាយដីជាដីសង្គមបានមានកន្លែងដាក់ទូកទូកមួយប្រវែង50ម៉ែត្រគូទៅដាក់នៅណាដាក់នៅផ្ទះអ្នកណាមានប្រឡោះចោលដើម្បីនឹងសង់ឲ្យទៅថែទាំរាល់ថ្ងៃឲ្យនេះហើយមានកន្លែងសម្រាប់ជួសជុលនេះមិនវត្តណាអាហ្នឹងឲ្យលោកត្រូវតែជឿឆ្អាលជាជឿរឿងហ្នឹងឲ្យរឿងហ្នឹងគឺថាដាច់ថាត្រូវតែមានលោកចូលរួមអញ្ចឹងហ្មងបើឲ្យប្រសាទទៅញ៉េប្រសាទមិនដឹងកន្លែងទៅញ៉េនោះទៅទៀតមែនតាថារឿងកម្ពុជាក្រោមក៏ដោយកម្ពុជាក៏ដោយគុននៅឯនៃបរិជនចក្រថៃឡង់នោះក៏ដោយបងប្អូនខ្មែរយើងខ្មែរសរិនហៅថាខ្មែរលើនោះក៏ដោយក៏កិច្ចបំនួយពីលោកសង្ឃដែររឿងខ្មែរសរសៃឈាមខ្មែរវាជាប់ជាមួយនឹងលោកសង្ឃនឹងហ្មងណាព្រោះលោកសង្ឃនឹងជាសាច់ឈាមកូនរបស់អ្នកស្រុកណាណាហើយតួនាទីរបស់គេគេត្រូវថែទាំកន្លែងរបស់គេណាអញ្ចឹងនិយាយមុនទៅហើយមិនទាន់មានអ្នកណាមករិះគន់អីទេប៉ុន្តែថាឮសូរអញ្ចឹងហើយកុំអោយរិះគន់លោកសង្ឃថាមកឈឺឆ្អែលរឿងទូកងហ្នឹងសោះមកអំពីទូកចេញពីវត្តណាអញ្ចឹងណាឥឡូវទូកថាទូកវត្តដើម7ទូកវត្តត្រីកដាលទូកវត្តចទឹមចាស់វាអញ្ចឹងត្រូវតែលោកចេញមកឈឺឆ្អែលហ្នឹងឯងចេញវត្តរបស់គេហ្នឹងហើយមកអំពីទូករបស់លោកណាណាបើគ្មានលោកមានណាទូកកើតគាត់ថាប្រសក់អ្នកអ៊ំណាសក់អ្នកអ៊ំណាហើយលោកអ្នកថែទាំទុកឲ្យអ៊ំលេងអញ្ចឹងលោកអ្នកដឹកនាំទេបងណាដោយសារចដូនចតានឹងគាត់យកអវ៉ាន់អស់នឹងទៅផ្ញើនឹងវត្តនឹងគាត់ដូចកណានិយាយពីដើមអញ្ចឹងមកណាថាវត្តពធទាំងអស់យកទៅផ្ញើទុកនឹងវត្តនឹងម្ល៉េះហើយអ្នកថែទាំគឺលោកហ្នឹងហើយបើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្នាផងសូមអរគុណ